ព្រំជាអីសលកាចលកលអ្នកមត្ថរតនតយស្សខ្ញុំបកណាសូមនមោនកាយក្រាបថ្វាយបង្គំចំពោះប្រតនត្រៃគឺបានដល់ព្រះពុទ្ធរតនៈមួយបឋមរតនៈមួយនិងព្រះសង្ឃរតនៈមួយដោយសេចក្តីគោរពនោះសូមក្រាបថ្វាយបង្គំចំពោះបកណាជាវិធារន្តរៈគ្រប់ឋានានុក្រមទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសផងដែរមុនលើកសូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទទាំងអស់ដែលកំពុងតាមដានស្ដាប់នៅក្នុងកម្មវិធីអប្រំចិត្តបែបវិបស្សនានៅក្នុងថ្ងៃអាទិត្យនេះខ្ញុំកណ្ដាលអាត្មាភាពទុំវិជនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយនឹងកណ្ដាលទាំងពីរព្រះអង្គកណ្ដាលលីលីនកណ្ដាលហុសុគីក៏បានវិលមកជួបកណ្ដាលពុទ្ធបរិស័ទតាមពេលវេលានាំដដែលផងដែរហើយកណ្ដាលពុទ្ធបរិស័ទដែលមានបំណងចង់ចូលរួមនៅក្នុងកម្មវិធីនេះក៏អាចអរតនីនិមន្តនឹងអញ្ជើញចូលរួមបានដោយប្រព័ន្ធទូរស័ព្ទដូចបានប្រកាសនឹងជំរាបជូនជារៀងរាល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយថាកម្មវិធីយើងមានប្រព័ន្ធទូរស័ព្ទ3ខ្សែសម្រាប់គណៈពុទ្ធបរិស័ទចូលរួមគឺ092 172 106 076 606 ក៏ដូចជា097 35 15 106គណៈពុទ្ធបរិស័ទអាចរត់នីនិមន្តនឹងអញ្ជើញចូលរួមបានទៅតាមរយៈប្រព័ន្ធទូរស័ព្ទទាំង3ខ្សែក្នុងការផ្សាយបន្តផ្ទាល់នៅក្នុងវេលារាត្រីថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង8ម៉ោង9នេះផងដែរឥឡូវនេះកុំឲ្យខាតពេលវេលាច្រើនហើយនឹងទុកឱកាសសម្រាប់គណៈពុទ្ធបរិស័ទចូលរួមយើងសម្បើកម្មវិធីសម្រាប់ទទួលគណៈពុទ្ធបរិស័ទតែម្ដងឥឡូវសូមអនុញ្ញាតទទួលខ្សែទី1សូមចម្រើនពរអូបានដាច់ទៅវិញហើយណាសូមជាយាមសាជាថ្មីឥឡូវសូមទទួលខ្សែទី2វិញម្ដងសូមចម្រើនពរសូមខាត់ឲ្យឆ្ងាយពីវិសុទ្ធបន្តិចទៅណាព្រោះស្ដាប់ទៅដូចជាមានសំឡេងឆ្លងពិបាកនៅក្នុងការសន្ទនាណាបាទប៉ុណ្ណឹងអាចស្ដាប់បានណាចឹងពីខាងណាដែរសូមអនុញ្ញាតស្គាល់ឈ្មោះផងណាទៅពីកំពង់ចាមកំពង់ចាហេសូមស្គាល់ឈ្មោះមកអ្នកកំពង់ចាមហៅឡូកណាលើដែរកំពង់ចាមក៏លើច្បាស់ប៉ុណ្ណាច្បាស់កណាសូមមកកែងនៅកំពង់ចាមមួយអញ្ចឹងតើវុទ្ធិធរនឹងប្រែថាម៉េចកំពង់ចាមវុទ្ធិធរប៉ុណ្ណាវុទ្ធិធរប្រែថាធរជាគ្រឿងចម្រើនប៉ុណ្ណាកណាសូមមួយទៀតយោនិសោមនសការៈនឹងប្រែថាម៉េចដែរយោនិសោមអ្នកសការៈប្រែមកថាការធ្វើទុកក្នុងចិត្តដល់បាយនៃប្រាជ្ញាបាទកណ្ដាកូនចាស់កណ្ដាស្ដាប់ហើយបាននេះកូនចាស់កណ្ដាស្ដាប់តាមបទជុវិញបាទឥឡូវប៉ុណ្ណឹងចាស់ចាំប៉ុណ្ណាបាទកណ្ដាគាត់សួរពាក្យទៅវិញណាគាត់សួរអំពីពាក្យវុទ្ធិប្រែថាម៉េចហើយយោនិសោមអ្នកសការៈមានន័យថាម៉េចគាត់ចង់ដឹងអត្តន័យបែរជាគាត់សិក្សាហើយគាត់បញ្យល់ពាក្យហ្នឹងហើយមកទៅនោះណាហើយដូចបានជំរាបជូនមិញអញ្ចឹងសំណួរហ្នឹងខ្លីក៏សុំឆ្លើយដល់ខ្លីវិញដែរណាគឺវុទ្ធិធរធរជាគ្រឿងចម្រើនហើយយោនិសោមនសិការៈគឺ
ការធ្វើទុកក្នុងចិត្តដោយបាយនៃប្រាជ្ញានឹងប្រែទៅតាមអត្តន័យនៃសັບសេចក្តីនៃបាសិកាបានសាកសួរអំបញ្ញមិញហ្នឹងហើយមានប្រមាណប្រការប្រមាណប្រការហ្នឹងបើមានពេលនឹងដោះស្រាយបន្តិចទៀតណាសម្រាប់វុទ្ធិធម៌ក៏ដូចជាយោនិសោមនិសិការៈផងដែរឥឡូវយើងបើបន្តទទួលកណពុទ្ធបរិស័ទជាបន្តទៀតហើយអំបញ្ញមិញគឺយើងបានទទួលពុទ្ធបរិស័ទពីខាងកំពង់ចាមហើយពុទ្ធបរិស័ទដែលចូលពីខាងដើមនោះក៏បានដាច់ទៅវិញហើយសូមជាយាមសាជាថ្មីណាឥឡូវសូមទទួលពុទ្ធបរិស័ទដែលកំពុងទៅរងចាំបន្តសូមចម្រើនពរចេញទូរស័ព្ទពីខាងណាដែរគឺជាឮតែសំឡេងឆ្លងសោះហើយចេញពីខាងណាដែរអាចទទួលបានទេក៏ឥឡូវសូមផ្ដាច់ទៅវិញហើយណាព្រោះចូលហើយគឺមិនឆ្លើយគឺបើកចោលហើយឲ្យមានសម្លេងរំខានអញ្ចឹងស៊ីពេលវេលានៅក្នុងកម្មវិធីសូមអធិស្ឋានផងណាសម្រាប់កណ្ដាពុទ្ធបរិស័ទបើសិនជាទូរស័ព្ទចូលនៅក្នុងកម្មវិធីគឺសូមសម្រួលពេលវេលាផងព្រោះយើងមានពេលវេលាតិចណាប៉ុណ្ណាគឺបើគិតពេលវេលាពេញគឺ50នាទីទេអញ្ចឹងបើកណ្ដាពុទ្ធបរិស័ទអញ្ជើញមកចូលរួមហើយចំណាយពេលវេលាក្នុងការលើកឆ្លងរងែករងាច្រើនផងវាអស់នាទីស្ដាប់គ្នាមិនបានថែមទៀតវាអស់នាទីការស្ដាប់ពធបកស្រាយពធហ្នឹងវាកាន់តែខ្លោចទៅទៀតណាអញ្ចឹងដើម្បីងាយស្រួលក្នុងការចូលរួមនៅក្នុងកម្មវិធីក្រោយពីការចូលរួមគឺប្រាប់ឈ្មោះនឹងទីកន្លែងតែម្ដងមកហើយសាកសួរសំណួរតែម្ដងហើយម្យ៉ាងទៀតដែលជាការងាយស្រួលក្នុងការស្ដាប់គ្នាគឺយើងខិតឲ្យឆ្ងាយពីវិទ្យុបន្តិចឬក៏បថយសលេងវិទ្យុទៅហើយព្យាយាមស្ដាប់តាមទូរស័ព្ទក្នុងការសាកសួរទៅគឺយើងអាចកាត់បន្ថយពេលវេលាក្នុងការឆ្លងពិបាកស្ដាប់គ្នានឹងសូមជំរាបជូនប៉ុណ្ណឹងអញ្ចឹងសូមបន្តសម្រាប់កណ្ដាពុទ្ធបរិស័ទណាដែលចង់ចូលរួមគឺ097 176 076 606 606 097 35 15 106 កណ្ដាពុទ្ធបរិស័ទដែលមានបំណងចូលរួមជាបន្តហើយបានចូលមកដាច់ហើយហើយក៏សូមជាយាមសារជាថ្មីហើយប្រព័ន្ធទូរស័ព្ទទាំង3ខ្សែគឺសម្រាប់កណ្ដាពុទ្ធបរិស័ទដែលប្រើប្រព័ន្ធមួយណាក៏អាចអរតនីនិមន្តអញ្ជើញចូលរួមតាមកាលគួរនៅក្នុងកម្មវិធីជាទូទៅនៅក្នុងការប្រតិបត្តិពធអញ្ចឹងហើយបានការស្ដាប់វាមានលក្ខណៈសំខាន់ត្រង់ថានៅពេលណាដែលយើងស្ដាប់បានគឺយើងនឹងយល់កាលណាយើងស្ដាប់អត់បានយើងមិនយល់យើងមិនដឹងថាប្រតិបត្តិយ៉ាងម៉េចកើតទេអញ្ចឹងហើយបានពុទ្ធជាអង្គម្ចាស់លោកត្រាស់ដឹងឡើងដំបូងឡើយគឺលោកប្រកាសនៅសទ្ធាជាធម៌ខាងដើមគឺការជ្រះថ្លាហើយសទ្ធាការជ្រះថ្លាគឺកើតឡើងបានព្រះសម្មាសម្ពុទ្ធលោកថាសត្វលោកទាំងអស់គឺត្រូវបើកនៅសោតប្រសាទរងចាំស្ដាប់នៅគេហៅថាសច្ចធម៌ក៏ដូចជាការត្រាស់ដឹងរបស់ព្រះអង្គដែលលោកបានត្រាស់ដឹងហើយលើកឡើងយកមកសម្ដែងប្រគេននឹងជូនដល់ប្រកាណាពុទ្ធបរិស័ទទាំងអស់ហ្នឹងគឺយើងមានសោតប្រសាទសម្រាប់ទទួលយកនៅធម្មារម្មណ៍តាមផ្លូវចិត្តសម្រាប់យកគិតត្រិះរិះពិចារណាដើម្បីបង្កើននៃការជ្រះថ្លាកាលណាយើងស្ដាប់បានយើងយល់យើងកើតនៃការជ្រះថ្លាកាលណាស្ដាប់មិនបានគឺអត់យល់តែកាលណាអត់យល់គឺមិនដឹងថាជ្រះថ្លាចិត្តមិនកើតហើយចឹងហ្នឹងបានហេតុដែលនាំឲ្យកើតបន់ហ្នឹងវាមានប្រសាទតូហ្នឹងជាខាងដើមហើយការជ្រះថ្លាចិត្តជ្រះថ្លាដោយការឃើញការលឺហ្នឹង
ឥឡូវនេះយើងទទួលពុទ្ធបរិស័ទមួយរូបទៀតហើយយើងនឹងបន្តសំណួរសូមចម្រើនពរឡើយលោកសួរចឹងជាសពវិខានណាដែរដាច់ទៅវិញទៅទៀតហើយមិនទាន់បានសួរផងណាវាជាប្រព័ន្ធទូរស័ព្ទរៀងរអរអួលផ្នែកសេវាណាសូមកណ្ដាពុទ្ធបរិស័ទព្យាយាមសារជាថ្មីហើយពុទ្ធបរិស័ទខ្លះទៀតប្រហែលជាចេះតែចូលដាច់ចូលដាច់ខ្ញុំស្រួលថាអូលោកចេះតែចុចបាត់ចុចបាត់តាមពិតអត់ទេប៉ុណ្ណាគឺដោយសារការចុចបាត់ហ្នឹងគឺវាអត់មានហេតុផលដែលត្រូវចុចបាត់ទេហេតុផលដែលចុចបាត់ទីមួយគឺស្នាប់គ្នាមិនបានហើយវាខាតពេលវេលាគឺនឹងកម្មវិធីសូមរសាសិទ្ធក្នុងការផ្ដាច់ទៅវិញដើម្បីទុកឱកាសសម្រាប់កណបុត្រពុទ្ធបរិស័ទផ្សេងផ្សេងទៀតឥឡូវសូមទទួលសារជាថ្មីសូមចម្រើនពរអូដាច់ទៅវិញទៀតហើយណាយ៉ាងម៉េចទេថ្ងៃនេះឥឡូវសូមទទួលមួយរូបទៀតសូមចម្រើនពរចឹងចូលសັບពីខាងណាដែរដាច់ទៅវិញទៀតហើយណានេះមិនដឹងថាយ៉ាងណាទេឆ្លៀតក្នុងឱកាសនេះប្រកាសថាពុទ្ធបរិស័ទសូមជាយាមសារជាថ្មីសូមប្រគេនជំរាបជូនដែរថានៅថ្ងៃច័ន្ទទី16ខែធ្នូខាងមុខនេះកម្មវិធីអប់រំចិត្តបែបវិបស្សនាបានបើកវគ្គកម្មវិធីអប់រំសិក្សាប្រតិបត្តិសមាធិរយៈពេល7ថ្ងៃគឺប្រពន្ធនៅថ្ងៃច័ន្ទស្អែកនេះហើយរហូតទៅដល់ថ្ងៃទី22គឺយើងនឹងបិទវគ្គហើយក្នុងការសិក្សាប្រតិបត្តិសមាធិហ្នឹងគឺយើងផ្ដោតទៅលើការប្រតិបត្តិពធដែលយកការអប់រំចិត្តជាចម្បងអញ្ចឹងកម្មវិធីចាប់ផ្ដើមដំណើរការនៅវេលាថ្ងៃស្អែកនេះហើយក្នុងការគោរពប្រតិបត្តិពធនៅក្នុងការអប់រំចិត្តអញ្ចឹងកណពុទ្ធបរិស័ទបើសិនជាមានបំណងចង់ចូលរួមសិក្សាអប់រំចិត្តត្រឹម7ថ្ងៃឬក៏3ថ្ងៃក៏អាចអរតនីនិមន្តនឹងអញ្ជើញចូលរួមបានហើយបើសិនជាចង់ដឹងពីកិច្ចការប្រតិបត្តិបន្ថែមគឺកណពុទ្ធបរិស័ទអាចតាក់ទងមកតាមរយៈប្រព័ន្ធទូរស័ព្ទ012 23 25 61កណពុទ្ធបរិស័ទអាចជ្រាបព័ត៌មានបន្ថែមពីលើការប្រតិបត្តិនិងពិស្ដារបន្ថែមឥឡូវសូមទទួលពុទ្ធបរិស័ទជាបន្តទៀតសូមចម្រើនពរសម្រាប់ការចូលរួមជាទូទៅសកម្មណាដែរអូចូលហើយគាត់អត់ឆ្លើយទៅទៀតវាមានពុទ្ធបរិស័ទចូលហើយដាច់ចូលហើយក៏មានមិនឆ្លើយទៅទៀតចាំមិនថាសភាវៈធម៌មិនទៀងហ្នឹងគឺវាមិនទៀងយ៉ាងតែមែនឥឡូវសូមទទួលមួយរូបសារជាថ្មីទៀតមើលអាឡូសូមចម្រើនពរអូចេញពីខាងណាដែរអត់ឮទៀតចូលគណាថ្វាយគុំគុណចាអូសូមខាត់ឲ្យឆ្ងាយពីវិសុទ្ធបន្តិចតណាព្រោះអាត្មាដូចបានជំរាបជូនពីខាងដើមហើយប៉ុណ្ណាបានបានទេចិត្តមិនខាងទេឯងបានណាគុំចាស់លោកសុខសាររាល់ថ្ងៃឯងចេះតែតិចរោមឃើញព្រះអង្គចាស់រៀមឃើញហ៎គណាព្រះអង្គនេះទៅតែទៀតណាពីខ្ញុំគណាមិនដេញអសារផងចេះតែរោចាំមួយថ្ងៃបានតែមកទូយោប៉ុន្តែចាំបានបើអញ្ចឹងពីខាងណាដែរតើសូមស្គាល់ឈ្មោះហើយទីកន្លែងផងគណាណែនៅភូមិស្រុកគុំចាស់ខ្ញុំគណាចង់ແນ່ຈັກປະຕິບັດຕາມເຊື່ອເບິ່ງມັນຖືກອາດີ້ຈົນຈົນຢ່າງໃດໂຕຄະນະຄໍາສູ່ຕື່ມແດລະຄວາມດຶງຄິດຖືກເບິ່ງບານຍົນນະຄຸນຈ້າຊິມຣານຕໍ່ຄະ
អត់រឿងងាយមិនខានទេប៉ុន្តែខ្ញុំគណាយកលេខផ្ទះបានណាគុំចាស់ចាំបន្តហើយថ្ងៃនេះបានចូលកម្មវិធីហើយណាចង់អត់ព្រះអង្គសំយល់ឲ្យបានស្ដាប់ទៅខ្ញុំដល់ចង់ឃើញចង់ឃើញគឺទៅមិនដឹងតែមិនចាល់នោះព្រះអង្គថាដល់សង្ឃឹមដល់ចិត្តដល់សង្ឃឹមដល់ព្រមអស់ទៅកណាធីរោនោះមិនឃើញណាគុំចាំងកណាសន្ធីដែរណាចម្រើនតហើយមានតែប៉ុណ្ណឹងទេណាសម្រាប់ការស្ងល់បងអរគុណច្រើនអត់អីទេចាំជម្រាបជូនចម្លើយទៅបន្តិចទៀតវិញបើចម្រើនតណាបាទគឺនេះជាការប្រតិបត្តិផ្ទាល់វាពិបាកដែរនិយាយឲ្យឃើញទៅណាហើយកណាពុទ្ធផលសាទទាំងអស់ក្នុងការស្ដាប់និងសំកុំប្រកែប្រកាន់ធ្វើចិត្តឲ្យទូលាយទាំងអស់គ្នាតាមដោយសារអីដោយសារដូចលោកយាយគាត់បានចូលរួមមិញអញ្ចឹងគាត់ថាវាល្ងិតផងអញ្ចឹងទៅមិនស្គាល់អសរចុងកាលមិនចេះចុចអាទូរស័ព្ទហ្នឹងទៀតណាលោកយាយលោកតាខ្លះណាហ្នឹងហើយហើយចង់ចូលរួមក្នុងកម្មវិធីពធអញ្ចឹងទៅចុងកាលទៅរកចៅគេចុចពេលខ្លះគេមានចិត្តចុចឲ្យពេលខ្លះគេមិនចង់ចុចចុងកាលចុចរាវខ្លួនឯងចូលហើយមិនដឹងចុចអាណាទៅអាណានិយាយយ៉ាងណាទៀតអញ្ចឹងហើយវាពិបាកបន្តិចដែរអញ្ចឹងហើយសង្ឃឹមថាយើងនឹងមានការអធិស្ឋានទាំងអស់គ្នាព្រោះយើងអ្នកប្រតិបត្តិធម៌ក្នុងពុទ្ធសាសនាគឺមានមេត្តាដល់គ្នានឹងគ្នាណាសូមកណ្ដាពុទ្ធបរិស័ទទាំងអស់សូមអធិស្ឋានទាំងអស់គ្នាហើយកម្មវិធីក៏នឹងព្យាយាមកែសម្រួលនិងផ្ដល់នៅដំបូលមានដល់ល្អល្អដើម្បីបញ្ជៀសនៅយើងកើតនៅវិហង្សាឬក៏កើតនៅសភាពអហន្តសពុនចិត្តបណ្ណកាណាចិត្តហ្នឹងយើងអត់បានអប់រំអត់បានគ្រប់គ្រងទេចេះតែបដ ாய் គឺវាចេះតែកើតហ្នឹងគេហៅថាចេះតែបដិខៈចេះតែថ្នាំងថ្នាក់ដោយភាសាចាស់ឬក៏ភាសាខ្មែរយើងថាចេះតែទាស់ទាស់មិនចេះឈប់ឮទាស់ឃើញទាស់ងាកទាស់ទាស់ទាស់មិនចេះឈប់ណាហ្នឹងហើយគេហៅថាគឺការបដិខៈចិត្តការសន្សំនៅទោមនោនេះតាតោមនោសចិត្តណាចិត្តដែលចង្អៀតចង្អល់វាជាហេតុជាបច្ច័យនាំឲ្យទោសៈចិត្តកើតឡើងដោយមិនដឹងខ្លួនណាអាហ្នឹងជាតែមួម៉ៅក្តៅក្ហាយវាមិនដូចចិត្តវាមិនសមដូចបំណងវាមិនត្រូវចិត្តអញ្ចឹងណាហ្នឹងហើយឥឡូវនេះយើងសម្រាប់ការដោះស្រាយសំណួរដើម្បីឲ្យបានលក្ខណៈពុទ្ធបរិស័ទដែលកំពុងទៅតាមដានស្ដាប់ក៏សូមបំពេញសំណួរដើម្បីប្រគេនជូនដល់ប្រកាណាទាំងពីរព្រះអង្គណែប្រគេនហើយសម្រាប់ជូនចម្លើយទៅដល់ពុទ្ធបរិស័ទដែលគាត់កំពុងតែត្រង់ត្រាប់ស្ដាប់នៅកិច្ចប្រតិបត្តិដូចលោកយាយបានសាកសួរមិញចឹងគាត់ថាចម្រើនមិនដឹងថាតាមខ្យល់យ៉ាងម៉េចអាផ្ចិតនឹងវាមិនឃើញអាផ្ចិតនឹងដល់យ៉ាងម៉េចដើមទ្រូងវានឹងយ៉ាងម៉េចយ៉ាងម៉េចខំតែតាមខំតែត្រមដែរប៉ុន្តែរកខ្យល់នឹងវាមិនឃើញហើយត្រូវប្រតិបត្តិយ៉ាងណាទៅដើម្បីឲ្យដឹងខ្យល់កណាសូមរតនាមកណាហុលសុគីហើយបន្តមកកណាលីលីមតែម្ដងសូមរតនានិមន្តចឹងខ្ញុំបកណាសូមនមស្ការចំពោះប្រជុំបីនៃបតៃរដ្ឋដោយសក្តីគោរពកក្រែងនៅពងពោះនិងសូមក្រាបនមស្ការចំពោះសម្ដេចព្រះសង្ឃនាយកព្រះថេរានិថេរៈគ្រប់ព្រះអង្គនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយផងដែរដូច្នេះនៅក្នុងវេលានេះខ្ញុំបកណាស្មារតីក៏មាននៅពេលវេលាមួយដ៏សមគួរដើម្បីចូលរួមហាចែកអំឡែកនៅបទពិសោធន៍ក៏ដូចជាចំណេះដឹងតាក់ទងទៅនឹងចងល់ពុទ្ធបរិស័ទផងដែរ
ដោយសារថាកម្មវិធីនេះក៏ជាកម្មវិធីអប់រំចិត្តបែបវិបស្សនាតកតងនឹងការសិក្សានៅសមថៈកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានមកពុទ្ធបរិស័ទមួយចំនួនក៏មានសក្តីត្រេកអរសក្តីជ្រះថ្លាដោយបានការស្ដាប់នៅកម្មវិធីផ្សព្វផ្សាយវធម៌អប់រំចិត្តនេះទៅក៏បានយល់បានដឹងអំពីការសិក្សាការបរិបត្តិក៏បានយកទៅសិក្សារៀនសូត្រខ្លះទៅហើយមួយចំនួនទៀតក៏បានសិក្សាតាមរយៈការបានជួបផ្ទាល់ជាមួយនឹងធម្មាចារ្យធម្មចារិនីដែលជាធម្មាចារ្យចុះទៅបង្ហាត់បង្រៀនដល់ទីកន្លែងដល់ទីតាំងរបស់គាត់ដែលកំពុងតែរស់នៅនឹងផងដែរហើយនឹងតាមក្នុងការបដិបត្តិនឹងក៏តែងទៅជួបនៅបញ្ហានៅចងល់ជាច្រើនដែលបានកើតឡើងអំពីការបដិបត្តិជាធម្មតាបុគ្គលព្រះយោគីវចរថ្មីដែលមកធ្លាប់បានសិក្សាមិនធ្លាប់បានបដិបត្តិរមែងចូលមកបដិបត្តិដោយសេចក្តីជ្រះថ្លាទៅក៏ជួបនៅការផ្លាច់ផ្លាយជាច្រើនដែលវាប្រៀបធៀបទៅនឹងការបញ្ញល់នៃបឋមចារ្យគឺវាមានលក្ខណៈខុសគ្នាមិនដូចគ្នាឬក៏ថារកការកំណត់ទីតាំងនៃការកើតឡើងនៃខ្យល់នៃកម្មដ្ឋានទាំងឡាយដែលត្រូវបដិបត្តិហ្នឹងវាមិនឃើញយ៉ាងទៅហើយជាធម្មតាយោគីវចរថ្មីដែលចូលមកសិក្សានៅសមថកម្មដ្ឋានគឺរមែងបានប្រតិបត្តិនៅព្រះអាណាបាណសតិកម្មដ្ឋានដែលជាកម្មដ្ឋានមួយងាយស្រួលជាងគេក្នុងចំណោមកម្មដ្ឋានទាំងឡាយ40ហ្នឹងហើយក៏មិនពិបាកនឹងទៅរៀបចំឧបករណ៍អ្វីផ្សេងនោះទេគឺបណ្ដៃថាខ្យល់ដែលត្រូវចម្រើនហ្នឹងគឺវាជាខ្យល់ដែលមានស្រាប់នៅក្នុងរាងកាយរបស់យើងមនុស្សយើងម្នាក់ៗបើសិនជាមិនមានខ្យល់ដែលប្រព្រឹត្តឡើងចុះក្នុងកាយទេជាធម្មតាមុខតែនឹងត្រូវស្លាប់ជាក់ជាមិនខានទេมันអាចរស់នៅបានទេអញ្ចឹងគឺវានៅមាននៅខ្យល់ដង្ហើមដែលវាចេញហើយនឹងចូលហើយនឹងចេញដែលវាធ្វើឲ្យមនុស្សយើងអាចរស់នៅបានអាចធ្វើឲ្យសារពាង្គកាយរបស់យើងនឹងឯងវាប្រជុំទៅដោយធាតុទាំង4មានទឹកដីភ្លើងខ្យល់ជាដើមអញ្ចឹងទឹកដីភ្លើងខ្យល់ទាំង4ហ្នឹងហើយដែលធ្វើឲ្យមនុស្សយើងអាចរស់នៅអញ្ចឹងទាំង4ហ្នឹងក៏មាននៅខ្យល់មួយដែរខ្យល់ដែលប្រពត់ឡើងហើយនឹងចុះអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គបានចងក្រងបានរៀបចំឲ្យមានការចម្រើននៅព្រះអាណាបាណសតិជាដើមជាក់ស្ដែងដូចជាការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានរៀបនឹងត្រាស់ដឹងមុនដំបូងគឺព្រះអង្គប្រົບចម្រើននៅព្រះអាណាបាណសតិកម្មដ្ឋានគឺចម្រើននៅខ្យល់ចេញហើយនឹងចូលក្រមទៀបគួលពោធិព្រឹកនឹងឯងរហូតដល់បានសម្រេចដល់ចិត្តស្ងប់ពីគណៈចិត្តមួយដល់គណៈចិត្តមួយរហូតដល់បានដល់នៅទីបំផុតបានរលត់នៅសក្តីຕົកទាំងអស់បានដល់ត្រយគឺព្រះនិព្វាននឹងឯងអញ្ចឹងយោគីវចរអ្នកដែលប្រាថ្នាការចម្រើននៅខ្យល់អាណាបាណសតិនឹងជាធម្មតាទេបើសិនជាបានគេហៅថាអាស្រ័យនៅទីកន្លែងសមគួរមានទីកន្លែងស្ងប់ស្ងាត់ជាដើមហើយក៏រមែងប្ររពនៅខ្យល់ចម្រើននៅខ្យល់អាណាបាណសតិនឹងឯងហើយក៏វាតាកតងនៅក្នុងការប្រើនៅឥរិយាបថផងដែរប៉ុន្តែឥរិយាបថដែលសំខាន់ជាងគេគឺការលើកភ្នែនប៉ែនជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងនឹងហើយហើយក៏បរិប
ដាក់ចិត្តឈ្មោះទៅកម្មដ្ឋានមានន័យថាចិត្តនឹងឯងយើងដាក់វាចុះទៅក្នុងដើមទ្រូងរបស់យើងឲ្យវានៅនឹងដើមទ្រូងទៅដើម្បីសម្លឹងនៅខ្យល់ចិញ្ចោលហើយបកគលថ្មីនឹងឯងជាធម្មតានឹងមិនងាយរលឹកតាន់ដឹងតាន់នៅខ្យល់ដែលប្រព្រឹត្តនៅក្នុងរាងកាយនឹងទេបើតែក្នុងរាងកាយនឹងមានខ្យល់ប្រព្រឹត្តជាច្រើនខ្យល់ប្រព្រឹត្តឡើងលើចុះក្រោមពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងបច្ចរះចុះចុះឡើងជាច្រើនប៉ុន្តែយើងកំណត់តែមួយទេប៉ុន្តែយើងកំណត់នឹងចំពោះប្រកបថ្មីគឺយើងត្រូវដកដង្ហើមមកដែរថាយើងដកដង្ហើមចេញមកមួយមកដកដង្ហើមចូលទៅមួយមកឲ្យវែងទៅឲ្យចេញពីផ្សិតមកដល់ចំោះឲ្យចូលត្រឡប់ទៅវិញពីចុងចំោះនឹងឯងរហូតទៅដល់ផ្សិតនឹងឯងធ្វើការដកដង្ហើមចេញហើយនឹងចូលបាន4ដង5ដងទៅពេលណាដែលខ្យល់នឹងវាប្រព្រឹត្តឡើងប្រព្រឹត្តចុះដោយខ្លួនឯងហើយយើងលែងខំប្រឹងដកទៀតហើយយើងឈប់ខំប្រឹងដកតទៅទៀតដោយយើងមកចាំមើលខ្យល់ដែលវាចេញហើយនឹងវាចូលនឹងឲ្យបានដឹងតាន់មកដែរថាខ្យល់ដែលវាចេញពីច្រមុះវាប្រព្រឹត្តឡើងពីច្រមុះនឹងមកដល់បបិតឡើងពីផ្សិតមកដល់ចំោះហ្នឹងគឺយើងឲ្យដឹងពីព្រោះមុនដំបូងយើងដកវាយើងខំរុញវាចេញយើងខំរុញវាចូលតែពេលរុញវាចូលបានតែ2 3ដងទៅអាខ្យល់ហ្នឹងវាប្របិតទៅដោយខ្លួនឯងហើយបើនៅថាវាកើតឡើងដល់ខ្លួនឯងរត់ចុះរត់ឡើងដល់ខ្លួនឯងចេញដល់ខ្លួនឯងចូលដល់ខ្លួនឯងនៅពេលណាដែលវាចូលដល់ខ្លួនឯងវាចេញដល់ខ្លួនឯងហ្នឹងយើងមិនបាច់បខំវាទេយើងចាំមើលវាម្ដងយើងដាក់ចិត្តទៅក្នុងដើមទ្រូងចាំមើលវាចេញពីដើមទ្រូងមកដល់ចុងច្រមុះពីចុងច្រមុះទៅដល់ដើមទ្រូងយើងកំណត់ថាជាខ្យល់វែងជាខ្យល់វែងមិនថាចេញពីផ្សិតមកដល់ច្រមុះកំណត់ថាចេញវែងយើងត្រូវឲ្យដឹងថាវាចេញមកហើយពីផ្សិតមកដល់ចុងច្រមុះហើយវាក៏ប្រព្រឹត្តចូលត្រឡប់ទៅវិញពីចុងច្រមុះទៅដល់ផ្សិតពេលដែលវាប្រព្រឹត្តចូលទៅវិញនឹងចិត្តយើងគឺឲ្យដឹងថាអូវាប្រព្រឹត្តចូលទៅហើយពីចំោះមកដល់ផ្សិតហើយទន្ទឹមនឹងការដែលបដិបត្តិនឹងឯងមិនមែនយើងថាទេមិនមែនមាត់យើងថាទេថាអូចូលទៅវែងចេញមកវែងមាត់ជាថាអញ្ចឹងអត់ទេមានយោគីបច្ចរខ្លះអ្នកបដិបត្តិនឹងយល់ច្រឡំពេលណាដែលបឋមមេចាបង្ហាត់បង្រៀនថាឲ្យដឹងវែងចូលវែងគាត់ថាហ្មងចោលចេញមកវែងគាត់ថាចេញវែងចោលចូលទៅវែងគាត់ថាចូលវែងតែប៉ុន្តែមិនមែនថាទេនៅពេលហ្នឹងគឺឲ្យចិត្តរំពឹងមើលនៅខ្យល់ដែរវាចូលទៅហ្នឹងឲ្យរលឹកតាន់ឲ្យដឹងតាន់ថាវាមានចូលហើយឲ្យវាមានចេញមកហើយយើងកំណត់ឲ្យដឹងឲ្យច្បាស់នៅត្រង់ចំណុចហ្នឹងហើយយើងក៏បង្ខំវាឲ្យចេញក៏បង្ខំវាឲ្យចូលព្រោះយើងរៀបចំតែដបងនេះដបងហ្នឹងយើងបង្ខំវាឲ្យចេញពីសត្វមកដល់ចំោះហ្នឹងទៅបង្ខំវាចំោះមកដល់សត្វវិញទៅអានឹងយើងបខំដបងយើងរុញវាចេញចូលតែដបងទេប៉ុន្តែក្រោយពីនឹងមកវាចេញចូលធម្មតាយើងចាប់ផ្ដើមដឹងវាហើយពេលដែលយើងដឹងហ្នឹងគឺយើងត្រូវដើម្បីឲ្យដឹងឲ្យតាន់គឺយើងត្រូវបាត់ទ្វារទាំង5ជាធម្មតាគឺយើងតែងតែមានទ្វារភ្នែកទ្វារច្រមុះទ្វារអណ្ដាតទ្វារកាយជាដើមភ្នែកបាត់ឈប់នឹករលឹកឈប់មើលឃើញរូបឯទាំងអស់រូបដែលធ្លាប់តែបាត់ត្រួតតែឃើញឯងតែពេលតែបាត់ភ្នែកទៅវាឃើញហើយវាចាំហើយវានឹកឃើញរឿងពីអតីតកាល
រូបដែលធ្លាប់ប្រព្រឹត្តទៅណាមកឯណាហ្នឹងគឺតែងតែចិត្តហ្នឹងរត់ទៅគិតអំពីរូបហ្នឹងអញ្ចឹងយើងឈប់គិតយើងបាត់ទ្វារទៅហ្នឹងបាត់ទ្វាររូបបាត់ទ្វារភ្នែកឈប់ឃើញរូបឈប់នឹករលឹកដល់រូបហ្នឹងទៀតដើម្បីផ្លាស់ប្ដូរចិត្តហ្នឹងឲ្យមកគិតអំពីខ្យល់តាជាដែលវាធ្លាប់តែលឺសំឡេងសំឡេងដែលយើងកំពុងតែអង្គុយនឹងលឺក្តីក៏យើងមិនត្រូវតោងយកដែរឬក៏ថាសំឡេងដែលធ្លាប់បានលឺពីមុនមកពីអតីតកាលមកយើងធ្លាប់បានស្ដាប់បធរយើងធ្លាប់បានស្ដាប់ភ្លេងប៉ិនពៀតឬក៏ថាបទចម្រៀងអីសំឡេងស្មូតអីជាដើមយើងឈប់នឹករលឹកវាពោះជាធម្មតាអ្នកដែលមកធ្លាប់បានចម្រើនកាលណាបើបាត់ភ្នែកកាលណាបាត់ភ្នែកភ្លឹបបើមិននឹកឃើញរូបទេក៏នឹកឃើញសំឡេងដែរពេលដែលយើងបាត់ភ្នែកទៅហ្នឹងចិត្តយើងទៅនឹកឃើញរូបចិត្តយើងទៅនឹកឃើញសំឡេងអាហ្នឹងមានន័យថាចិត្តរបស់យើងនឹងឯងមិនបានបរកម្មនៅខ្យល់អាណាបានសតិទេបើយើងមិនបានបរកម្មនៅខ្យល់អាណាបានសតិឈ្មោះថាយើងមិនបានដឹងខ្យល់ដែលចេញហើយនឹងចូលទេអញ្ចឹងការអង្គុយចម្រើនរបស់យើងឈ្មោះថាអត់បានការអីទេអត់បានប្រយោជន៍អីទេព្រោះវាខុសអំពីគោលដៅខុសពីបំណងដែលយើងត្រូវចង់បានត្រូវធ្វើអញ្ចឹងយើងឈប់គិតអំពីរូបទាំងឡាយឈប់គិតអំពីសំឡេងទាំងឡាយឈប់គិតអំពីក្លិនទាំងឡាយក្លិនក្អូបក្តីមកប៉ះច្រមុះក្លិនស្អុយក្តីមកប៉ះច្រមុះចេះឆ្អាបក្តីមកប៉ះច្រមុះក៏យើងមិនខ្វល់យើងមិនខ្វាយយើងមិនលាត់វាចោលឈប់គិតវាឈប់ទៅបរកម្មវាឈប់ទៅភាវនាវាឲ្យវាមកបរកម្មតែខ្យល់អាណាបាណតិឲ្យមកភាវនាតែខ្យល់អាណាបាណតិរស់ប្រាយប្រាយសាបផ្អែមល្វីងជូរចត់អីក៏ឈប់គិតដែរសូមបីតែឲ្យហោចទៅសូមបីតែលេបទឹកមាត់ហ្នឹងក៏មិនឲ្យលេបដែរអ្នកដែលចម្រើននៅខ្យល់អាណាបាណតិនឹងឯងពីព្រោះអីកាលណាបើយើងចម្រើនទៅស្អាតទឹកមាត់វាឡើងមកហ្នឹងលេបទឹកមាត់ក្អឹកមិនទៅនឹងដាច់កម្មដ្ឋានយើងមកដែរកម្មដ្ឋានយើងដាច់ចម្រើនលេចជាប់មកវាដាច់តែម្ដងអញ្ចឹងគូទៅតែឈប់គិតដែរហើយយើងបានគេថាវាណាទឹកមាត់វាឡើងមកយើងកុំគិតវាកុំខ្វល់វាព្រោះធម្មតាចិត្តវាមានតែមួយទេក្នុងមកណៈពេលហ្នឹងគឺយើងតម្រូវឲ្យរលឹកតែខ្យល់ទេប៉ុន្តែដល់ពេលយើងមិនរលឹកតែខ្យល់យើងមករលឹកនៅអាទឹកមាត់ដែលវាឡើងមកសាបឡើងមករៀងអាសេបអាសាប់មកនឹកឃើញហ្នឹងបានចិត្តហ្នឹងវាចាក់ចេញអំពីខ្យល់បាត់ហើយដល់អញ្ចឹងទៅបានយើងរកខ្យល់វាអត់ឃើញហ្នឹងអាសាដល់សាចិត្តយើងវារត់ចោលខ្យល់រត់ចោលកាងាររត់ចោលភារកិច្ចដែលត្រូវរលឹកនៅខ្យល់ចូលហើយនឹងចេញហ្នឹងបាត់ទៅហើយអញ្ចឹងបានយើងរកខ្យល់មិនឃើញហើយយើងប៉ះនៅក្តៅប៉ះនៅត្រជាក់ប៉ះនៅរមាស់សគៀបចុកចាក់ដោតរសេបរសាប់ក្នុងរាងកាយក្នុងដៃជើងត្រង់កន្លែងណាក៏ដោយកាលណាយើងទៅគិតអំពីកន្លែងដែលវាសេពរសាប់ទាំងអស់ហ្នឹងសួរថាចិត្តរបស់យើងតោងនៅក្នុងខ្យល់អាណាបាណសតិទៀតអត់អត់តោងទេតែបើយើងមិនតោងបើនេះតែយើងបោះបង់ចោលបើយើងបោះបង់ចោលវាស្មើនឹងន័យថាយើងមិនដឹងអាហ្នឹងវាប្រៀបដូចជាបកលដែលទៅរៀនហ្នឹងទៅស្ដាប់គ្រូបង្រៀនហ្នឹងពេលដែលគ្រូកំពុងតែបង្រៀនអំពីការទៅតសៃអសននឹងរៀបទៅតសៃប៉ុន្តែយើងភ្នែកគ្រាន់តែមើលតែគ្រូប៉ុន្តែចិត្តវាអត់នៅនឹងផងចិត្តវាណោះវាត្រាច់ទៅនឹកឃើញណានៃខាងក្រៅសាលាខាងក្រៅថ្នាក់ណានៃនឹកឃើញរឿងនៅផ្ទះនៅសម័យណានៃអញ្ចឹងចិត្តនឹងវាចាក់ចោលបាត់មិនដឹងថាដល់ពេលត្រឡប់មកដល់គ្រូកំពុងតែហៅឲ្យហៅវិញទៅបាទភ្ញាក់ដែរដល់ពេលតែភ្ញាក់ទៅមិនដឹងណាមិនដឹងមានន័យថាបយលថាម៉េចផងអត់ដឹងដល់ពេលតែអត់ដឹងនឹងហើយ
បាននិយាយថាអង្គុយ1ម៉ោងនេះក៏កន្លះម៉ោងនោះអត់មានបានកាយទេហើយអ្នកដែលអង្គុយទៅដែលអាចកើតធរនឹងបានលុត្រាណាតែអង្គុយចម្រើនរហូតទាល់តែ1ម៉ោងឡើងលើអានោះមិនកើតយើងអង្គុយនៅក្នុងផ្នែកហ្នឹងយើងក៏រៀបចំផ្នែកហ្នឹងព្រោះកាលណាយើងអារឿងអង្គុយហ្នឹងក៏វាមានបញ្ហាច្រើនណាស់យ៉ាងការយើងអង្គុយមិនស្រួលហ្នឹងក៏ចម្រើនខ្យល់ក៏វាមិនកើតដែរអង្គុយហ្នឹងក្រោយពីយើងរៀបជើងស្ដាំដាក់លើជើងឆ្វេងយើងត្រូវបង្ហើបគួតបន្តិចដៃស្ដាំដាក់ដៃឆ្វេងហើយយើងធ្វើដងខ្លួនរបស់យើងនឹងឯងឲ្យត្រង់កុំឲ្យអោននៅក្រោយពេកកុំឲ្យងោកទៅមុខពេកហើយក្បាលហ្នឹងក៏យ៉ាងដែរកុំងើយពេកកុំអោនពេកកាលណាងើយវាធ្វើឲ្យស្ងួតពងកអញ្ចឹងទៅបើអោនពេកអញ្ចឹងទៅធ្វើឲ្យខ្ចោលវាខ្សាច់រត់មកវាអត់ស្រួលតែពេលរត់មិនស្រួលចម្រើនក៏វាមិនកើតដែរហើយបើយើងចម្រើនទៅអញ្ចឹងបាត់ភ្នែកទៅនឹងចិត្តវាចេះតែរត់ចោលរត់ចោលកម្មដ្ឋានឲ្យយើងទៅចម្រើនហ្នឹងមកណាយើងត្រូវទាញវាវិញយើងទៅប្រាប់វាថាចិត្តឯងឥឡូវហ្នឹងកំពុងតែចម្រើនកម្មដ្ឋានចិត្តឯងហ្នឹងមិនត្រូវទៅរលឹកនៅអវ័យដតីក្រៅអំពីចលនាបាណសតិក្រៅអំពីកម្មដ្ឋានដែលខ្លួនឯងកំពុងចម្រើនទេទាញវាត្រឡប់មកវិញទាញហើយទាញទៀតទាញញយញយទាញញឹកញឹកទាញហើយទាញទៀតมันព្យាយាមมันបោះបង់ចោលក្នុងការព្យាយាមដើម្បីទាញចិត្តនឹងមកយូរมันឆាប់มันយូរมันឆាប់គូនឹងបានសម្រេចទេសូម្បីតិចក្តីច្រើនក្តីក៏គង់តែបានឲ្យតែយើងមានការអត់ធ្មត់ហើយព្យាយាមឲ្យដឹងថាយើងកំពុងតែអង្គុយនឹងគឺអង្គុយនឹងចម្រើននៅកម្មដ្ឋានបើសិនជាយើងគិតថាអូមានរមាស់រសិតរស័ពបន្តិចបន្តួចមកអង្គុយចម្រើនកើតទេចុកដៃចុកជើងចាក់សោកសៀតអញ្ចឹងដោះភ្នែនឈប់ចម្រើនអាហ្នឹងហើយក៏វាមិនបានដឹងឲ្យពីខ្យល់ដែរធ្វើឲ្យចិត្តហ្នឹងវាលែងដឹងនឹងខ្យល់មកដឹងតែការជឿចុកចាប់ហ្នឹងវាបាក់ខ្យល់អស់ទៅអញ្ចឹងចម្រើនហ្នឹងក៏វាអត់កើតដែរអាហ្នឹងបញ្ហាហ្នឹងគឺខ្ញុំកណ្ណាក៏សូមចូលរួមដោយសង្ខេបប៉ុណ្ណេះតាំងក៏ប៉ុតទៅប្រហែលជានៅមានជាច្រើនទៀតដែលមិនអាចថានឹងនិយាយឲ្យបានចប់សពគ្រប់បានទេកណ្ណាកណ្ណាសូមអរប្រគុណហើយសូមរត់នៀបកណ្ណាលីលីមណាដើម្បីចូលរួមនៅក្នុងការអស្រ័យពធពុទ្ធមោសាទសូមនិមន្តអ្នកមត្ថៈរតនតយាសាវន្តាមីខ្ញុំព្រះអង្គចាស់សូមលើកកំបងផ្កងអัญជលីក្រាបនមស្ការឧទ្ទិសដល់ចំពោះប្រជុំ៣នៃប្រត្រៃរតដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះសម្តេចអគ្គមហាសង្ឃរាជសម្តេចព្រះសមេធាធិបតីទាំងពីរគណៈព្រមទាំងព្រះថេរានុថេរៈគ្រប់ឋានានុក្រមផងដែរសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃនៅក្នុងប្រទេសនិងក្រៅប្រទេសមួយលើសូមចម្រើនពរដល់ពុទ្ធបរិស័ទដែរកំពុងតែតាមដានស្ដាប់នៅកម្មវិធីអប់រំចិត្តបែបវិបស្សនានេះផងដែរដោយនៅក្នុងពេលវេលាឱកាសនេះខ្ញុំបកណ្ណាអាត្មាភាពបានឱកាសដើម្បីនឹងចូលរួមនៅក្នុងបញ្ហាការប្រតិបត្តិអប់រំចិត្តនៅក្នុងការចម្រើននៅព្រះអានាបាណសតិកម្មដ្ឋានគឺជាការចម្រើននៅខ្យល់ដង្ហើមចេញនឹងដង្ហើមចូលដែរកម្មវិធីនេះបានលើកឡើងនៅក្នុងការអប់រំចិត្តបែបវិបស្សនាដោយនៅក្នុងការចម្រើននៅព្រះកម្មដ្ឋានជាខាងដើមគ្រប់យោគីវចរដែរជាបុគ្គលថ្មីថ្មោងដែលមានសទ្ធាជ្រះថ្លាក្នុងការគោរពបរិបត្តិក្នុងការអប់រំចិត្តគឺជាកិច្ចខាងដើមតែងតែលើកយកនៅ
ប្រកម្មដ្ឋានមួយគឺព្រះអានាបាណសតិនេះមកចម្រើនក្នុងការអប់រំចិត្តគឺយើងតែងតែបានទទួលនៅការទូមានការព្រានប្រដៅអំពីសំណាក់បឋមមេចាផ្សេងផ្សេងទៅតាមកម្មវិធីក្នុងការបើកវគ្គអប់រំចិត្តនឹងឬក៏ទៅតាមបណ្ដាវត្តដែលមានមជ្ឈមណ្ឌលឬក៏មណ្ឌលដែលមានការសិក្សាផ្នែកខាងវិបស្សនាធុរៈនឹងតែងតែបានស្ដាប់បានទទួលការព្រៀនប្រដៅការបង្ហាត់បង្ហាញអំពីកិច្ចប្រតិបត្តិក្នុងការអប់រំចិត្តនឹងហើយនឹងដូចជាបកណ្ណាគុណម្ចាស់ហោសគីបានចូលរួមនៅក្នុងការធ្វើនៅអិរិយាបថឬក៏វិធីសាស្ត្រក្នុងការចម្រើននៅប្រកម្មដ្ឋានគឺការចម្រើននៅអានាបាណសតិកម្មដ្ឋានហ្នឹងគឺពុទ្ធបរិស័ទមួយចំនួនដែលបានអញ្ជើញឬក៏ថាចូលរួមក្នុងការគោរពបរិបត្តិប្រកម្មដ្ឋានហ្នឹងតែងតែចង់មកបរិបត្តិហ្នឹងបដិបត្តិភ្លាមចង់តែឲ្យកើតនៅសភាវៈឬក៏ថាបាននៅបឋមនឹងភ្លាមភ្លាមអត់មានការប្រឹងប្រែងឬក៏ថាអត់ធ្មត់តស៊ូក្នុងការគោរពបដិបត្តិនៅបឋមនឹងទេចង់តែមកបដិបត្តិភ្លាមឲ្យកើតឲ្យស្ងប់ភ្លាមនឹងហើយជារឿងមួយដ៏សំខាន់ដែរវាអាស្រ័យទៅនឹងឧបនិស័យឬក៏ទៅនឹងនិស័យរបស់យើងដែលបានសន្សំកសាងពីខាងដើមមកដែរមិនមែនចេះតែមកបរិបត្តិទៅបានស្ងប់បានចាក់ធ្លុះនៅក្នុងប្រធាននឹងភ្លាមភ្លាមនោះទេដូច្នេះហើយសូមឲ្យមានសទ្ធាជ្រះថ្លាដ៏មុតមមនៅក្នុងការគោរពបរិបត្តិអប់រំចិត្តនឹងព្រោះចិត្តរបស់យើងនឹងមិនងាយក្នុងការអប់រំក្នុងការទូមាននោះទេវាប្រៀបដូចជាសត្វស្វាអញ្ចឹងវាក្លិញក្លងវាផ្លេកវាផ្លោតទៅនេះទៅនោះมันងាយចាប់ឲ្យបាននៅមួយកន្លែងឬក៏ថាឲ្យស្ងប់ឲ្យនឹងនៅទៅបាននោះភ្លាមភ្លាមទេយ៉ាងណាមិញក្នុងការអប់រំចិត្តក្នុងការគៀបចិត្តក្នុងការទូមាននៅចិត្តរបស់យើងឲ្យវានឹងនៅឲ្យវាស្ងប់ទៅបានហ្នឹងក៏มันងាយដូច្នោះដែរដូច្នេះហើយយើងមកគោរពបរិបត្តិក្នុងការអប់រំចិត្តតាមបែបវិបស្សនាដោយមានការចម្រើននៅខ្ចលអនាបាណសតិហ្នឹងជាខាងដើមយើងត្រូវស្វែងរកនៅបឋមមេចាដែលជាអ្នកស្ទាត់ជំនាញគេហៅថាមគ្គុទេសខាងផ្នែកកិច្ចគោរពបរិបត្តិខាងផ្នែកវិបស្សនាហ្នឹងជាខាងដើមណាយើងមិនមែនចេះតែចង់គោរពបរិបត្តិចេះតែសួរគេសួរឯងមិនមែនជាអ្នកស្ទាត់ជំនាញមិនមែនមានផ្នែកចេះចាំចេះដឹងខាងផ្នែកវិបស្សនាធុរៈហ្នឹងជួនកាលលើតតតគ្នាយើងចង់ធ្វើអញ្ចឹងទៅគេចេះតែប្រាប់ក៏ប៉ុន្តែអាការប្រាប់របស់គេហ្នឹងมันជាការត្រឹមត្រូវក៏ថាបានឬក៏ថាដឹងលើតាមតែគ្នាអញ្ចឹងទៅចេះតែប្រាប់តាមគ្នាអញ្ចឹងទៅបើយើងចង់សិក្សាឲ្យបានច្បាស់លាស់មកថ្មីថ្មោងមកដំបូងនោះត្រូវស្វែងរកនៅបឋមមេចាដែលលោកស្ទាត់ជំនាញខាងផ្នែកវិបស្សនាការអប់រំចិត្តហ្នឹងហើយជួនកាលវាជាប់តាក់ទិននៅក្នុងបលិពោធ
មានក្នុងការគោរពបរិមត្តសិលរបស់យើងហ្នឹងมันបានល្អបរិស័ទมันបានជាប់លាក់អញ្ចឹងទៅនឹងជាកិច្ចខាងដើមត្រូវតែឲ្យមានសិលបរិស័ទស្អាតអញ្ចឹងទៅវាជាហេតុជាបច្ច័យនាំឲ្យកើតនៅសមាធិហើយយើងបានសមាធិហើយវានាំឲ្យមានហេតុមានបច្ច័យស្វែងទៅរកឲ្យកើតនៅបញ្ញានឹងវាមានហេតុមានបច្ច័យតគ្នាអញ្ចឹងបើយើងចេះតែចម្រើនចម្រើនជាកិច្ចខាងដើមសាររបស់យើងនឹងពពុះពព្រាធ្លុះធ្លាយអញ្ចឹងទៅវាមិនស្អាតបរិស័ទក៏មិនអាចជាហេតុជាបច្ច័យនាំឲ្យកើតនៅការមាននៅសមាធិចិត្តគឺការស្ងប់រម្ងាប់នឹងទៅបានដែរនឹងត្រូវតែមានការស្វះស្វែងមានការយល់ដឹងដោយប្រការនឹងដែរនឹងខ្ញុំបកណាសូមចូលរួមមានប្រមាណប៉ុណ្ណឹងនឹងជាកិច្ចគោរពបរិបត្តិជាខាងដើមហើយការចម្រើននៅក្នុងព្រះកម្មដ្ឋានាបាណសតិព្រះកម្មដ្ឋាននឹងដោយវិខប្រវិខហោសគីបានចូលរួមហើយខ្ញុំមកកណាមិនជាចូលរួមឲ្យបានវែងឆ្ងាយនោះទេនឹងសូមបកគោកម្មវិធីនេះទៅប្រគល់ធម្មចារវិញកណាសូមអរគុណកណាសូមអរគុណសម្រាប់ការចូលរួមដោះស្រាយសំណួរលោកយាយបាសិកាខាងកំពង់ចាមដែលគាត់បានសាកសួរតេតិនទៅលើបញ្ហាខ្យល់ជំរាបជូនចេះបាសិកាណានៅក្នុងការប្រតិបត្តិអប់រំចិត្តហ្នឹងគឺមិនមែនឲ្យបាសិកាអង្គុយឃើញខ្យល់ទេហើយក៏មិនមែនឲ្យបាសិកាហ្នឹងគឺអង្គុយដល់តែឃើញខ្យល់បានឈ្មោះថាការតាមដានខ្យល់លក្ខណៈខ្យល់គឺចង់និយាយថាការតាមដាននៅដង្ហើមដែលមាននៅក្នុងរាជកាយរបស់យើងហ្នឹងនៅពេលដែលយើងដកដង្ហើមចេញគឺលោកយាយត្រូវមានស្មារតីកំណត់ដឹងនៅខ្យល់ដង្ហើមចេញហ្នឹងឲ្យច្បាស់ហើយនៅពេលណាដែលដកដង្ហើមចូលមកវិញហ្នឹងគឺស្មារតីលោកយាយហ្នឹងគឺឲ្យដឹងច្បាស់នៅខ្យល់ដកដង្ហើមចូលហើយធម៌ប្រតិបត្តិហ្នឹងគឺយើងអត់មានអង្គុយតន្ទិញខ្យល់ដង្ហើមចេញខ្យល់ដង្ហើមចូលអត់ទេគឺយកការកំណត់ដឹងដូចផ្សារភ្ជាប់នឹងសំណួរបាសិកាខាងណានោះគាត់បានសាកសួរអំពីយោនិសោមនសិការៈយោនិសោមនសិការៈហ្នឹងគឺវាផ្ដោតនៅក្នុងការប្រតិបត្តិហ្នឹងគឺជាគោលសំខាន់តែម្ដងអញ្ចឹងឲ្យបានវុទ្ធិធម៌ធម៌ដែលជាគ្រឿងចម្រើនហ្នឹងគឺលោកពោលថាមាន4យ៉ាងហ្នឹងគឺទី1គឺសัพពសោប្រសាងសេវៈណាគឺលោកឲ្យសេពគប់សប្បរោះសប្បរោះក្នុងទីហ្នឹងព្រះសម្មាសម្ពុទ្ធលោកឲ្យយើងសម្គាល់នៅលក្ខណៈរបស់បុគ្គលដែលប្រតិបត្តិល្អដោយកាយផងស្អាតដោយវាចាផងស្អាតដោយចិត្តផងលោកឲ្យឈ្មោះថាជាសប្បរោះកាលណាដែលយើងសម្លឹងឃើញសប្បរោះហ្នឹងហើយឬក៏យើងអាចថាសប្បរោះទាំងឡាយប្រកបដោយអង្គ4ទី1គឺបុគ្គលប្រកបដោយកតញ្ញូភាពជាអ្នកដឹងនូវឧបការគុណដែលអ្នកដតីបានធ្វើហើយមានព្រះសម្មាសម្ពុទ្ធជាអ្នកមានគុណដល់បរិស័ទទាំងអស់ក៏ដូចជាគ្រូអាចារ្យគុណមេដាវិដាគឺជាអ្នកស្គាល់នូវគុណដឹងនូវគុណជាអ្នកតបគុណដែលបុគ្គលទាំងឡាយមានឧបការៈមកលើខ្លួន អាហ្នឹងហៅថាការដឹងគុណកតញ្ញូដឹងនូវឧបការគុណទី2គេហៅថាអត្តសទ្ធិអត្ថសទ្ធិនឹងគឺផ្ដោតសំខាន់គឺបុគ្គលនឹងជាអ្នកមានខ្លួនដោយល្អហើយក្នុងការប្ររពដោយកាយល្អវាចាល្អចិត្តល្អប្រកបដោយសុចរិតធម៌នឹងហៅថាអត្ថសទ្ធិជាអ្នកមានការប្រព្រឹត្តផ្ទាល់ខ្លួនដោយល្អបរិសុទ្ធហើយទី3បរិសុទ្ធិបរិសុទ្ធិបានន័យថាជាអ្នកដឹកនាំបុគ្គលដតីឬក៏ប្រាប់ផ្លូវសេចក្តីល្អដល់បុគ្គលដតី
ឲ្យរួចចាកអំពីសេចក្តីទុក្ខឲ្យរួចចាកអំពីភាពដែលមិនបរិសុទ្ធទៅរកភាពបរិសុទ្ធដឹកនាំបុគ្គលដែលមិនមានការយល់ត្រូវឲ្យគេយល់ឃើញត្រូវអញ្ចឹងត្រូវសម្គាល់អញ្ចឹងតែសេពគប់បុគ្គលណាឃើញថាបុគ្គលហ្នឹងនាំយើងទៅរកសេចក្តីសុខសេចក្តីចម្រើនអាហ្នឹងយើងសម្គាល់ថាជាសប្បុរសបើកាលណាសេពគប់ហើយនាំយើងទៅរកសេចក្តីវិនាសអន្តរាយគឺលោកថាជាបុគ្គលអសប្បុរសនេះអញ្ចឹងជនជាបណ្ឌិតគឺតែងប្រព្រឹត្តនៅសេចក្តីល្អតែងដឹកនាំជនដទៃឲ្យប្រព្រឹត្តល្អផងដែរហ្នឹងគេហៅថាបរិសុទ្ធិហើយទី4គឺសង្កហៈគឺការសង្គ្រោះដល់បុគ្គលដែលគួរសង្គ្រោះបានន័យថាលោកឲ្យស្គាល់ជននឹងជាបុគ្គលដែលគប្បីសង្គ្រោះបានមិនសង្គ្រោះបានបើនិយាយពីអង្គនៃធម៌គេហៅថាត្រូវស្គាល់អំពីលក្ខណៈពីលនឹងបណ្ឌិតឬក៏លោកជាអាចារ្យនៃកម្មដ្ឋានគឺស្គាល់ឧបនិស្ស័យថាអាចជួយបង្រៀនបានស្រោចស្រង់បានឬយ៉ាងណាយ៉ាងណាគឺមើលឃើញលក្ខណៈបើកាលណាអាចជួយបានបានជួយបើមិនអាចជួយបាននេះគឺបដោតទៅតាមយថាកម្មរបស់បុគ្គលហ្នឹងអាហ្នឹងគេហៅថាការសង្គ្រោះប្រកបដោយបញ្ញាតែកាលណាសង្គ្រោះមិនប្រកបដោយបញ្ញាអាហ្នឹងគេហៅថាប្រៀបដូចជាអីសីប្រោះខ្លាអញ្ចឹងគឺវាអត់មានដឹងគុណអីទេសង្គ្រោះឲ្យបានទោសមកវិញគឺត្រូវអស់ជីវិតខ្លួនឯងអាហ្នឹងអញ្ចឹងណាឬក៏យើងទៅសង្គ្រោះសត្វពស់វានឹងចាក់យើងស្លាប់អញ្ចឹងយើងទៅសង្គ្រោះសត្វក្រពើស៊ីយើងអញ្ចឹងលោកឲ្យមើលសង្គ្រោះបុគ្គលដែលគួរសង្គ្រោះប្រៀបដូចជាយើងសង្គ្រោះនៅបុគ្គលជាអសប្បុរសនឹងផ្ដល់ផលមកយើងវិញគឺទុកទោសនឹងជាមៀបជូនរឿងបញ្ហាសប្បុរសហ្នឹងនឹងអង្គធម៌ទី1គឺសប្បបរិសោប្រសាងសេវៈហ្នឹងគឺលោកឲ្យសេពគប់សប្បុរសកាលណាដែលមានអង្គធម៌ទី1ហ្នឹងហើយគឺមានសេចក្តីចម្រើនហើយនេះហើយម្យ៉ាងទៀតបើនិយាយពីអ្នកសិក្សានៅប្រកម្មដ្ឋានដូចជាការអប់រំចិត្តគឺព្រះសម្មាសម្ពុទ្ធលោកឲ្យយើងចូលទៅសេពគប់នៅគ្រូអាចារ្យដែលជាអ្នកមានជំនាញច្បាស់លាស់ក្នុងការសិក្សាប្រតិបត្តិនៅវិបស្សនាទុរៈហ្នឹងគឺមានជំនាញច្បាស់លាស់ត្រឹមត្រូវល្អគេថាជាកល្យាណនិមិត្តដែលជាធម្មាចារ្យជាអ្នកឆ្លៀកឆ្លាស់ប្រតិពលនៅក្នុងកិច្ចប្រតិបត្តិហ្នឹងនឹងចូលទៅសេពគប់បុគ្គលហ្នឹងគឺអាចយើងប្រតិបត្តិទៅបានសេចក្តីចម្រើនដែរនឹងអង្គទី1ទី2គេហៅថាសទ្ធមសវណ្ណសទ្ធមសវណ្ណគឺត្រូវមានការគោរពកោតក្រែងស្ដាប់ដោយយកចិត្តទុកដាក់ចំពោះជនជាសប្បុរសទាំងឡាយគ្រូអាចារ្យរបស់ខ្លួនដែលជាអ្នកបដៅណែនាំបង្រៀនយើងទើបយើងអាចនាំមនុស្សសេចក្តីសុខសេចក្តីចម្រើនដល់យើងបានអានឹងគេថាសទ្ធមសវណ្ណអង្គទី2នៃវុទ្ធិហ្នឹងអង្គទី3គឺយោនិសោមនសិការៈហ្នឹងយោនិសោមនសិការៈគឺការធ្វើទុកក្នុងចិត្តដោយអបាយនៃប្រាជ្ញាចិត្តណាដែលបរិសុទ្ធចិត្តណាមិនបរិសុទ្ធគឺជាបុគ្គលដែលប្រកបទៅដោយការដឹងថាធម៌ណាល្អធម៌ណាមិនល្អឧទាហរណ៍ថាការគោរពប្រតិបត្តិគោរពប្រតិបត្តិនៅក្នុងការសិក្សារៀនសូត្រអប់រំចិត្តហ្នឹងចឹងលោកយាយតាមខ្យល់ដង្ហើមជិញវែងដឹងចូលវែងដឹងហ្នឹងគឺមានយោនិសោមនសិការៈធ្វើទុកក្នុងចិត្តយ៉ាងដូចម្ដេចធ្វើទុកក្នុងចិត្តថាកាលណាអាត្មាអាចដកដង្ហើមជិញវែងមានស្មារតីកំណត់ដឹងចោលដង្ហើមចេញវែងនៅពេលណាដកដង្ហើមចូលមកវិញមានស្មារតីដឹងខ្យល់ចូលមកវិញនឹងឈ្មោះថាយោនិសោមនសិការៈហើយបើកាលណាដកដង្ហើមចេញមិនដឹងចូលមិនដឹងឈ្មោះថាអយោនិសោមនសិការៈបានន័យថាមិនបានធ្វើទុកក្នុងចិត្តទេនឹងស្ដាប់ឲ្យតាន់របស់សិការណានេះម្ចាស់សំណួរដែលបានសួរមិញមិញហ្នឹងអញ្ចឹងកាលណាដែលរបស់សិការធ្វើទុកក្នុងចិត្តដល់បាននៃប្រាជ្ញាត្រូវស្គាល់ចិត្តថា
លក្ខណៈតាមដង្ហើមចេញចូលដឹងប្រកាសខ្យល់ចេញក៏ដឹងខ្យល់ចូលក៏ដឹងនៅពេលណាដែលខ្យល់ចេញមិនដឹងចូលមិនដឹងគឺយោនិសោមនសិការៈត្រូវមានការដឹងខ្លួនហោះខុសហើយមិនមែនសមាធិអីតម្កល់ចិត្តខុសហើយព្រោះចិត្តនឹងវារៀងមាយទៅនេះទៅនោះហ្នឹងអញ្ចឹងអញ្ចឹងឲ្យបានអង្គធម៌វុទ្ធិទី4គឺធម្មានុធម្មបដិបដិបត្តិនេះអង្គធម៌ទី4នេះធម្មានុធម្មបដិបដិបត្តិគឺការប្រតិបត្តិនៅធម៌សំគួរដល់ធម៌ស្អីទៅធម៌ដែលបុគ្គលគាត់បីប្រតិបត្តិសំគួរដល់ធម៌នោះធម៌ដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងមានច្រើនប៉ុន្តែសរុបមកគឺផ្លូវកណ្ដាលដែលជាមជ្ឈមាបដិបត្តិដែលជាផ្លូវដល់ត្រង់ដល់ត្រូវជាផ្លូវកណ្ដាលហើយជាធម៌ដែលបុគ្គលគាត់បីប្រតិបត្តិនៅធម៌ដែលសំគួរដល់ធម៌គឺត្រៃសិក្ខា3ហ្នឹងហើយបុគ្គលមានសិលបុគ្គលមានសមាធិបុគ្គលមានវិបស្សនាទាំង3ហ្នឹងហើយគឺជាផ្លូវមជ្ឈមាបដិបត្តិដែលបុគ្គលគាត់បីប្រតិបត្តិនៅធម៌ដែលសំគាល់ដល់ធម៌ហ្នឹងសូមជំរាបជូនអញ្ចឹងសម្រាប់ម្ចាស់សំណួរឲ្យបានយល់ដឹងពីការប្រតិបត្តិនៅក្នុងការអប់រំចិត្តហ្នឹងកាលណាដែលឧបាសិកាធ្វើទុកក្នុងចិត្តដោយត្រូវតំណងមានធម៌ជាទីតាំងត្រឹមត្រូវល្អដូចអ្នកខ្លះគេថាធ្វើសមាធិអញ្ចឹងកាលណាអត់មានគ្រូអាចារ្យនៅក្បែរតែលើអត់មានគ្រូតាមបែកឆ្វេងស្គួតអង្គុយមិនកើតធ្វើមិនបានអត់ទេសម្រាប់បញ្ហាប្រតិបត្តិធម៌សូមជំរាបជូនចេះព្រះសម្មាសម្ពុទ្ធលោកអត់មានថាអ្នកប្រតិបត្តិធម៌គ្រប់ម៉ោងគ្រប់ពេលហ្នឹងគឺត្រូវមានតែព្រះតាមមិនបានកើតសមាធិមែនទេត្រង់នឹងហើយបានសធម្មសវនៈនោះត្រូវស្ដាប់គ្រូដោយគោរពនោះស្ដាប់ដំបូលមានដោយយកចិត្តទុកដាក់ស្ដាប់ដោយត្រឹមត្រូវដើម្បីឲ្យច្បាស់កុំឲ្យប្រតិបត្តិខុសឃើញទេបានបរុកនៅសេចក្តីចម្រើនបានអញ្ចឹងហើយបានថាលោកយាយលោកតាខ្លះគឺការស្ដាប់ខ្វះនយោនិសោមនសិការៈធ្វើទុកក្នុងចិត្តជួនកាលគ្រូបញ្យលចេះតែបញ្យលប៉ុន្តែខ្លួនឯងអត់ស្ដាប់ជួនកាលចេះតែទៅជែកគ្នាអញ្ចឹងទៅហើយជាពិសេសខ្ញុំកណាត់អាត្មាធ្លាប់បង្រៀនសិស្សច្រើនឆ្នាំក៏ធ្លាប់ដឹងមានបទពិសោធន៍ដែរចំពោះសិស្សទាំងអស់ហើយជួនកាលធ្លាប់ទៅសម្ដែងធម៌ទីកន្លែងផ្សេងអញ្ចឹងទៅក៏អញ្ចឹងដែរជួនកាលទៅលោកទេជាតាទេទៅអ្នកតាជែកគ្នាជាតាតាជែកទៅហើយតែមិនស្ដាប់ធម៌ចូលបើឡែតាតាជែកអញ្ចឹងបានស្អីត្រូវស្ដាប់មានការយកចិត្តទុកដាក់មកពីណាហើយដូចជាគ្រូអាចារ្យបង្រៀនអញ្ចឹងឲ្យអប់រំប្រតិបត្តិផ្លូវនេះត្រូវផ្លូវនេះល្អផ្លូវនេះគប្បីប្រតិបត្តិធ្វើអញ្ចេះត្រូវប្រតិបត្តិយ៉ាងនោះហើយចុះបើយើងអត់ស្ដាប់ផងអាឡៃតាងាកអាឡៃងាកអីកើតឡៃតាជែកគ្នាឡៃតាខ្សឹបចោះខ្សឹបឡើងងាកចោះងាកឡើងហើយតាអារម្មណ៍ណាសម្រាប់ស្ដាប់បានត្រង់ហ្នឹងហើយដល់តែពេលប្រតិបត្តិមិនដឹងថាត្រូវអង្គុយធွာយ៉ាងម៉េចហើយជួនកាលទៀតគ្រូនិយាយតាតតែលតដែលឡើងបើស្ដាប់អត់តបានសួរថាហេតុអីបានស្ដាប់មិនបានមកពីខ្វះយោនិសោមអ្នកសិការៈហ្នឹងឃើញទេអញ្ចឹងអង្គធွာទាំង4ហ្នឹងសំខាន់ណាការសេពគប់ជន់ជាសប្បុរសមានហើយប៉ុន្តែបើយើងមិនសិក្សាដល់យកចិត្តទុកដាក់ទេមិនស្ដាប់ដល់យកចិត្តទុកដាក់ទេមិនធ្វើទុកក្នុងចិត្តដល់យកចិត្តទុកដាក់ទេមិនបានប្រតិបត្តិដល់ត្រឹមត្រូវទេគឺយើងអត់ចម្រើនបានទេអត់ទៅរកនៅសេចក្តីសុខរួចចាក់ទុកបានទេសូមជំរាបជូនអញ្ចឹងយោនិសោមអ្នកសិការៈគឺធ្វើទុកក្នុងចិត្តឲ្យបាយនៃប្រាជ្ញាលោកបានពោលជាចម្រើនថាជាការពិចារណាឲ្យឃើញនៅលក្ខណៈមិនទៀងថាអាត្មាអញរស់នៅមិនទៀងមិនដឹងស្លាប់ថ្ងៃណាមិនដឹងស្លាប់ម៉ោងណាអញ្ចឹងគប្បីប្រព្រឹត្តសេចក្តីល្អកុំប្រមាទ
អាត្មាអញជាអ្នកប្រកបដោយសេចក្តីទុក្ខណាសេចក្តីទុក្ខគឺមានពិតប្រកបណាស់ក្នុងជីវិតរបស់អាត្មាអញខណ្ឌបញ្ចកៈរបស់អាត្មាអញនេះគឺទៀងតែនឹងបែកធ្លាយមិនអាចទប់មិនអាចខាត់បានគឺត្រូវតែចាស់ត្រូវតែឈឺមិនអាចជៀសផុតទីបំផុតគឺស្លាប់ប្រត់ប្រាស់នារីទ្រព្យសម្បត្តិក៏លះបង់ចោលបែកធ្លាយចោលកូនចៅញាតិផៅសន្តានក៏បែកធ្លាយចោលឃើញទេអ្វីដែលយកទៅខ្លួនទៅតាមនៅខ្លួនរបស់អាត្មាអញបានគឺមានតែកុសលនិងអកុសលកាលណាបុគ្គលអញធ្វើកុសលធម៌សេចក្តីល្អជាប់តាមនៅកុសលធម៌សេចក្តីល្អបានសេចក្តីសុខពេលណាអាត្មាអញប្រព្រឹត្តនៅសេចក្តីអាក្រក់ដោយកាយវិជាចិត្តអាត្មាអញនឹងបាននៅសេចក្តីទុក្ខនេះយោនិសោមអ្នកសការៈលោកឲ្យធ្វើទុក្ខក្នុងចិត្តអញ្ចឹងប៉ុន្តែយើងភាគច្រើនមានបានធ្វើទុក្ខក្នុងចិត្តអញ្ចឹងឯណាជួនកាលយោនិសោមអ្នកសការៈយើងនោះវាទៅយោនិសោមសំទោសយាយនេះអញ្ចេះតានោះអញ្ចោលោកនេះអញ្ចេះលោកនោះអញ្ចោអានេះអញ្ចេះអានោះអញ្ចោនេះអាហ្នឹងឯងគេថាអយោនិសោមអ្នកសការៈវាទៅបិជ្រះមកវិញវាអត់មានត្រូវយោនិសោតាមធម៌ឯអានេះអានេះវាទៅធម៌ខុសផ្ទុយពីផ្លូវមជ្ឈមាបដិបទាអានឹងគេហៅថាធ្វើទុកក្នុងចិត្តដោយខុសទំនងធ្វើទុកក្នុងចិត្តដោយមោហៈធ្វើទុកក្នុងចិត្តដោយអវិជ្ជាធ្វើទុកក្នុងចិត្តដោយអំណាចនៃនិវរណធម៌ជាគ្រឿងរាំងចឹងកាលណាដែលមាននិវរណធម៌រាំងហើយมันអាចសម្រេចកុសលធម៌បានវាកើតនៅតែទោសកើតនៅតែអវិជ្ជាជាបាតៈទោមរមិឆារតិនឹងចឹងអញ្ចឹងឯងបានលោកឲ្យយើងមានយោនិសោមអ្នកសការៈអញ្ចឹងក្នុងអង្គធម៌ហ្នឹងគឺពុទ្ធបរិស័ទក៏បីយល់ហើយអ្នកប្រតិបត្តិធម៌ឯបាសិកាជាតែតាមខ្យល់ហ្នឹងទៅយូរយូរយូរទៅតើកាលណាអារម្មណ៍បាសិកាតម្កល់ក្នុងខ្យល់ហ្នឹងដោយយោនិសោមអ្នកសការៈបានហើយគឺនឹងដឹងនៅលក្ខណៈរបស់ខ្យល់ឡើងចុះក្នុងកោរាជកាយហើយมันឃើញខ្យល់ហ្នឹងគឺអាចដឹងនៅលក្ខណៈលហើយឡើងលហើយចុះក្នុងកាយរបស់បាសិកាហ្នឹងហើយប៉ុន្តែអារម្មណ៍យើងអត់បានតម្កល់មុំល្អទេគឺអត់ដឹងថាខ្យល់ទៅណាមកណាអញ្ចឹងហើយបានលើកយាយខ្លាំងអង្គុយធំខ្ញុំកណាអាត្មាណាកាណាផ្សេងផ្សេងហ្នឹងដែលធ្លាប់តែងតលឹងខ្ញុំកណាអាត្មាហ្នឹងមិនដឹងអាម៉េចទេចាំមើលទៅមិនដឹងទៅណាមកណាមិនដឹងខ្យល់ហ្នឹងវាទៅឯណាបាត់ទៅឯណាឯណីមិនដឹងអង្គុយបានអីយូរយូរមិនដឹងអង្គុយទៅណាមកណាទេខ្ញុំកណាអាត្មាហ្នឹងនេះអាហ្នឹងហើយគេថាអង្គុយប្រកបដោយអយោនិសោមនសិការៈមិនមែនប្រកបដោយយោនិសោមនសិការៈទេគេថាមិនបានធ្វើទុកក្នុងចិត្តដល់បាននេះប្រាជ្ញាគឺអង្គុយប្រកបដោយមោហៈធម៌មិនមែនជាអ្នកប្រកបដោយសតិនិងសម្បជញ្ញៈទេអ្នកដែលប្រកបដោយសតិសម្បជញ្ញៈគឺជាអ្នកដឹងខ្លួនជាប្រកដីណាហើយចាំបើអង្គុយអត់ដឹងអីសោះអញ្ចឹងនិយាយមកថាអត់ដឹងអីសោះអញ្ចឹងវាស្មើនឹងអយោនិសោមនសិការៈវាស្មើនឹងអសតិគឺវាស្មើនឹងមោហៈធម៌នឹងជំរាបជូនអញ្ចឹងណាហើយឥឡូវសម្លឹងមើលទៅនាទីវាដល់ទីបញ្ចប់ផងដែរណាសម្រាប់ការចូលរួមហើយជំរាបជូនដល់ខ្លីថាថ្ងៃស្អែកណាទី16ហ្នឹងកម្មវិធីអប់រំចិត្តបែបវិបស្សនាបន្តបណ្ណាលវគ្គអប់រំសមាធិ7ថ្ងៃពីថ្ងៃស្អែករហូតដល់ថ្ងៃទី22រយៈពេលមួយសប្តាហ៍កណៈពុទ្ធបរិស័ទអាចរតនានិមន្តនឹងអញ្ជើញចូលរួមបានណាហើយមកចង់ចូលរួមយ៉ាងណាយ៉ាងណាអាចទំនាក់ទំនងតាមរយៈប្រព័ន្ធទូរស័ព្ទ012 23 25 61ខ្ញុំកណាត្មាភិបទាំង3ព្រះអង្គសូមក្រាបថ្វាយបង្គំលាចម្រើនពលាសន្យាវិលជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលសូមប្រគេនបុណ្យនិងជូនបុណ្យឲ្យបានសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការនាមពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាបានចូលរួមជាបច្ច័យមានរាយនាមដោយខាងក្រោមសីលវតីកោះបន្ថាយ6000រៀលសីលវតីកៅសឿន6000រៀលសីលវតីឌួងសឹម3000រៀលសីលវតី
លីវួយអេង3000រៀលសៃលវតីអង្គពៅ1000រៀលសៃលវតីជួបចន្ទា2000រៀលសៃលវតីម៉ែនផាប់1000រៀលសៃលវតីយឿនរ៉េត6000រៀលសៃលវតីអិនធាវី3000រៀលសៃលវតីឈុនយ៉ាតប្រធានក្រុម10ក្រុម2 20000រៀលសៃលវតីគ្រួចវ៉ាន់2000រៀលសៃលវតីដងគឿន2000រៀលសៃលវតីផុកនៅ5000រៀលសៃលវតីអុកស្រីយ៉ាន3000រៀលហោតជ្រៀងនិងកូនចៅ5000រៀលគៀមឿនស្រីណែតនិងកូន5000រៀលលោកតង់ម៉េងវណ្ណៈនិងកូន5000រៀលលោកផោនវណ្ណីហៅបើនិងកូន10000រៀលឧបាសកគ្រួយឧបាសិកាស្រីនឹងកូន10000រៀលយាយឯងនឹងកូនក្មួយ5000រៀលយាយមួយនឹងកូនចៅ5000រៀលឧបាសិកាមួយនឹងកូនចៅ5000រៀលឧបាសិកាសុកនីនឹងកូនចៅ5000រៀលហៀងឌីណានឹងកូន5000រៀលអៀបកំលៀងនឹងក្មួយប្អូនក្មួយ10000រៀលតុំសុបិនសាតសាវ៉េតនឹងកូន10000រៀលតាហុងយាយខននឹងកូនចៅ5000រៀលតាហៅយាយឆៃនឹងកូន10000រៀលហៀងសុភាពតែនធីតានឹងកូន10000រៀលឧបាសិកាដោយឧបាសិកាដួងគុយឯងនឹងក្រុមវេនដល់ពេលវត្តសំពៅមាស60000រៀលយាយសៀននឹងកូនចៅ5000រៀលឧបាសកហៅឧបាសិកាជានឹងកូនចៅ20000រៀលសៃលវតីជាវត្ថី5ដុល្លារលោកសួនសំណាងនឹងភរិយាព្រមទាំងបាត់5ដុល្លារលោកម៉េងវណ្ណារានិងកូន10000រៀលកញ្ញាសួនសុកសង្វា5ដុល្លារកញ្ញាសួនសុគន្ធា5ដុល្លារលោកលីគៀតនិងអ្នកស្រីពោសំផាស់និងកូន5ដុល្លារជានីឡាទូចនិងកូនចៅ10000រៀលឧបាសិកាស្រីស្រែងនិងកូនចៅ5000រៀលឧបាសិកាលោញប្រាំងនិងកូនចៅ5000រៀលឧបាសិកាយ៉ានិងកូនចៅ5000រៀលឧបាសិកាសៅញោនិងកូនចៅ7000រៀលឧបាសិកាចិននិងកូនចៅ20000រៀលសូមអរប្រគុណនិងសូមអរគុណ